được xuống bông mai bông ôn ở nếp bạn tại bông ôn này tại bên này giống nó nâng ca được lôi từ một từ này cầm tiền bọc mài dương bạn ở thay đấy khi miền cầm thì một tiền thái nâng ca liền nhé là bông ôn thế miền sùi mình tên ban trang là bọt nhám ban trang lời mà quên thiệt bạn cầm thì này cứ miền chú ở trong một nâng Pepsi đang bạn Pepsi vừa cầm thì nâng bạn trong bông ôn miền ở bông ôn một điểm nón có còn bàn liền chỉ một từ nâng ở cầm thì nâng hái ba hay miền bông ôn một điểm nón thiết có còn một bàn liền này cáiพวกการที่นั้นคือปีบนเมาส์คือเวียมันดำเรือเยอะคือการไอโดดลอยบางเตะแต่เยอะไอคือการสมตุกดำใบโดตะเชียกระโดดนุสาวรีแต่ในเปรย์คือเวียบานคือการอัปเดตคือเยอะไอคือการเล่นจมูกเวียนสมตุกให้เยอะไอคือการโดดลอยจมูกเวียบ้านตามระยะกันในวิ่งโอเคจังกับออยคาเป้ไปเลยยูยืนโจtừการกำลังกินแบบออกให้บ่ายจังบางคนไอโจเพลย์สต็อกแต่มันตอนมาดาวน์โหลดนั่นนะบางคนออกให้บ่ายบางคนไอคือการดาวน์โหลดได้bạn chẳng những download được rồi hỏi trong bóng ôn ai thực cả openឬក៏បងប្អូនអាចចូលទៅកាន់ home screen របស់បងប្អូនដើម្បីធ្វើការចូលទៅកម្មវិធីបាទអញ្ចឹងខ្ញុំសូម open នៅលើនឹងតែម្ដងបាទអូខេហើយបងប្អូនដែលមិនទាន់បានចុច subscribe បងប្អូនជួយចុច subscribe ម្នាក់មួយទៅបងប្អូនទាំងគ្នាបាទដើម្បីទទួលបាននៅវីដេអូថ្មីៗពាក់ព័ន្ធទៅនឹង Money Online ឬក៏ចំណេះដឹងអីផ្សេងៗពាក់ព័ន្ធទៅនឹងទូរស័ព្ទដៃ technology បាទអូខេអញ្ចឹងធ្វើការរងចាំបន្តិចសិនបាទអូខេចឹងមកដល់ត្រង់ចំណុចនេះបាទគឺមកដល់ត្រង់ចំណុចនេះគឺវាតម្រូវឲ្យយើងធ្វើការ login បាទគឺវាធ្វើការឲ្យយើងធ្វើការ connect ជាមួយទៅនឹង Facebook ណាបងប្អូនអូខេបាទចឹងបងប្អូនអាចធ្វើការ connect ជាមួយទៅនឹង Facebook តែម្ដងបាទគឺយើងមានចំណុចតែមួយប្រកបគឺយើងក្នុងការ connect ជាមួយទៅនឹង Facebook អូខេចឹងយើងចុចលើពាក្យថា login with Facebook តែម្ដងបាទចឹងវាកំពុងតែដំណើរការបាទចឹងរងចាំបន្តិចសិនបងប្អូនអូខេបាទអូខេចាំធ្វើការរកចាំបន្តិចសិនបាទចាំបន្ទាប់ពីបងប្អូនធ្វើការ login ហើយវានឹងដំណើរការបែបនេះចឹងបងប្អូនធ្វើការ scroll ឡើងទៅលើបាទដើម្បីមើលទៅនឹង policy របស់គេណាគោលការណ៍របស់គេបាទបងប្អូនធ្វើការ scroll ឲ្យដល់ខមកបាទធ្វើការ scroll វាឡើងលើតិចឲ្យអស់មកលីមកបាទចឹងបងប្អូននឹងឃើញវានឹងឲ្យយើង select របស់ទាំងនេះបាទ I agree បាទ I agree ហ្នឹងមកបាទចឹងអូខេអូខេអញ្ចឹងខ្ញុំក្នុងការចុះធ្វើការតម្លើងកំប៉ុងគឺខ្ញុំទទួលបាន6 pin បាទក្នុងការ6 pin ណាបងប្អូនអ្នកនេះបាទហើយមកដល់ត្រង់ចំណុចនេះទៀតបាទអញ្ចឹងយើងចុចលើពាក្យថាយើងចូលមក scroll ខាងនេះសិនណាបងប្អូនអ្នកនេះបាទអញ្ចឹងខ្ញុំបង្ហាញពីរបៀបក្នុងការរឹបទូកថែមបាទអញ្ចឹងយើងចូលមកកន្លែងពាក្យថា review all បាទត្រង់នេះគឺយើងឃើញហើយគឺយើងអាចធ្វើការយកបន្ទូតរបស់យើងដើម្បីធ្វើការដូរទៅជាឆានឬក៏ជាកាបូបឬក៏កែវទឹកបាទអញ្ចឹងនេះគឺយើង800 point គឺយើងអាចទទួលបានអាវធំមួយបងប្អូនអ្នកនេះបាទអូខេនេះចំពោះទូរស័ព្ទ Samsung មួយនេះ Galaxy នេះបាទគឺយើងត្រូវការ 10000 point ដើម្បីទទួលបានទូរស័ព្ទមួយនេះបាទអញ្ចឹងចំពោះបងប្អូនដែលគាត់ចង់ដកលុយចូលទៅកាន់គណនីវិញបាទចង់ដូរទៅដកចូលកាន់គណនីវិញណាអូខេអញ្ចឹងយើងមកមើលត្រង់ចំណុចនេះកន្លែងពាក្យថា win price នេះបាទកន្លែង win នេះមកបាទយើងធ្វើការ off យើងធ្វើការ off វាក៏បានយើងធ្វើការចុចវាក៏បានដែរបាទយើងធ្វើការ off វាមកបងប្អូននឹងឃើញក្នុងនេះបាទគឺវាមាន$1 $2 $5 $10 $10 និង$100បាទអញ្ចឹងក្នុង$1គឺយើងអាចរកបានសន្សំទុកគឺ100 point បាទ100 point គឺយើងអាចទទួលបាន$1 200 point គឺយើងទទួលបាន$2បាទគឺយើងវាងាយស្រួលមែនតើក្នុងការលេងជាមួយវាគឺយើងគ្រាន់តែទិញ Pepsi ញ៉ាំឬក៏យើងគ្រាន់តែឃើញគេញ៉ាំគឺយើងសុំគ្រាន់តែសុំ scan code បាទ scan code ឬក៏ពេញអីណាបងប្អូននេះបាទអញ្ចឹងយើងមកដល់ទាំងនេះយើងនៅពេលដែលយើងមានលុយទេដោយសារតែយើងអត់ទាន់មានលុយទេអញ្ចឹងយើងមិនអាចធ្វើការដកវាបានទេបាទអញ្ចឹងខ្ញុំនឹងប្រាប់ពីកន្លែងទៅក្នុងរបៀបនៅក្នុងការដាក់កូដវិញបាទត្រង់នេះគឺបងប្អូនកោះនៅកង្វល់កំពង់ Pepsi កោះនៅកង្វល់កំពង់ Pepsi គឺវានឹងមាននៅលេខកូដនៅក្រោមកង្វល់កំពង់ណាបងប្អូនអ្នកគ្នាបាទអញ្ចឹងខ្ញុំនឹងបង្ហាញទៅដល់បងប្អូនបន្តិចទៀតណានឹងបង្ហាញនៅទៀតនៅការពេញនៅលេខកូដនៅត្រង់ចំណុចនេះបាទអញ្ចឹងយើងគាត់នៅកោះកង្វល់កំពង់មកយើងនឹងឃើញលេខហើយបងប្អូនធ្វើការវាយលេខទាំងអស់នៅក្នុងក្រោមកង្វល់កំពង់ហ្នឹងទៅបន្ទាប់មកបងប្អូនចុចលើពាក្យថា submit បាទអញ្ចឹងក្នុងមួយកង្វល់កំពង់គឺយើងទទួលបានមួយបន្ទុកបាទអូខេចឹងវាអត់មានអីត្រូវបង្ហាញទៅដល់បងប្អូនទេបាទចាំបងប្អូនបើសិនជាបងប្អូនឆ្ងល់ត្រង់ណាបងប្អូនអាចធ្វើការ comment សួរមកខ្ញុំបាទផ្ទាល់ក៏បានដែរបាទបើសិនជាឆ្ងល់គឺមិនយល់អីត្រង់ណាបាទចង់កន្លែងរូបកណ្ដឹងនេះគឺជាការជួយដំណឹងបាទអូខេអញ្ចឹងបងប្អូនអាចធ្វើការលេខ
ដោយខ្លួនឯងបានបាទគឺវាងាយស្រួលមែនទែនគឺយើងគ្រាន់តែធ្វើការទិញ Pepsi ញ៉ាំក៏យើងអាចទទួលបានលុយបានដែរបាទមិនថាយើងញ៉ាំយើងឃើញអ្នកផ្សេងអ្នកញ៉ាំក៏យើងអាចធ្វើការយកសុំនៅកំប៉ុងដើម្បីធ្វើការបុកទិញកូដបាទអូខេចឹងអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅវីដេអូរបស់ខ្ញុំជួបគ្នានៅវីដេអូក្រោយណាបាយ